សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងនឹងបន្តមេរៀនមួយទៀតទាក់ទងនឹងការបង្កើតតារាងនៅក្នុងកម្មវិធី MS Word ក្នុងការបង្កើតតារាងយើងមានទី1ការបង្កើតការកំណត់ជួរឆតារាងជួរឆនិងតារាងជួរដេកអញ្ចឹងការកំណត់មកអញ្ចឹងបង្ហាញការកំណត់ជួរឆគេបានន័យថានឹងកំណត់ជួរដេកអញ្ចឹងមានកំណត់ជួរឆ number of column កំណត់ជួរដេក number of row ជំបានន័យថាមានជួរឆនិងជួរដេកតារាងទី2យើងការផ្ដាច់តារាងបញ្ចូលគ្នាគេឲ្យឈ្មោះថាមួយខ្សែអញ្ចឹងយើងថ្ងៃនេះយើងសិក្សាពី topic ហ្នឹងណាសំខាន់បំផុតយើងចេះបង្កើតសិនណាអញ្ចឹងដើម្បីបង្កើតតារាងបានយើងចូលកម្មវិធី MS Word ទាំងអស់គ្នាចុចលើអក្សរ MS Word មកឬក៏ key start បូនអក្សរ O វាយពាក្យថា win word ណាចុចលើអស់គ្នាបើកមកបន្តមកទៀតដើម្បីចូលទៅបង្កើតតារាងបានបងប្អូនទាំងអស់គ្នាទៅចុចទៅលើពាក្យថា insert នេះពាក្យ insert នេះណា insert នេះដើម្បីបង្កើតតារាងចុចលើវាមកអូខេរួចមកបងប្អូនទាំងអស់គ្នាយកពាក្យថា table នេះណាអូខេមើលកន្លែង table រួចជ្រើសរើសមកពាក្យថា insert table ណា insert table នេះកន្លែងដែលយើងកំណត់នៅបានបញ្ជាក់អញ្ចឹងnumber of column បានន័យថាជាជួរឆអា column នោះជួរឆហើយnumber of row កំណត់ជួរដេកអញ្ចឹងជួរឆគេមានប្រមាណថា5ជួរឆ5ជួរដេកយើងដាក់3ទី3យើងចង់កំណត់ទៅតាមតម្រូវការរបស់យើងមាន6ដាក់6បើជួរឆ7យើងដាក់7បើជួរឆ8យើងដាក់8មកហើយជួរដេកមានប្រមាណយើងនោះថា5យើងដាក់5 4ដាក់4ដូចគ្នាអញ្ចឹងបន្ទាប់ពីយើងកំណត់រួចហើយយើងចុចពាក្យថាអូខេនេះអូខេណាអញ្ចឹងវាចេញជាតារាងនេះឯងអញ្ចឹងយើងមើលនេះកលំបានន័យថាជួរឆមានប៉ុន្មាន1 2 3 4 5អញ្ចឹងបានន័យថាកលំមាន5អាហ្នឹងកលំមកជួរឆបើជួរដេក1 2 3អញ្ចឹងជួរដេកមាន3ណានេះឲ្យស្គាល់ថាកលំវាជួរឆនេះឲ្យវាមក1យើងចាក់ទៀត1 2 3 4 5អានេះកលំអញ្ចឹងបានតារាងរបស់យើងមានកលំមាន5ជួរបានន័យថាជួរឆមាន5ជួរដេកមាន3ថាណាជួរឆមាន5ជួរដេកមាន3អញ្ចឹងពេលដែលយើងបានបង្កើតរួចហើយយើងត្រូវចូលវគ្គទី2បានន័យថាយើងត្រូវផ្ដាច់ខ្សែឬក៏ផ្ដាច់ដល់មួយខ្សែឬក៏ផ្ដាច់បានន័យថាយើងត្រូវ select លើបានន័យថាចាប់ពីវីរ៉ូនេះទៅបានន័យថា1 2យើង select លើវាមកយើងផ្ដាច់លើវាចាបន្ទាប់មកបងប្អូនចុចទៅលើពាក្យថា design នេះសំទោសចុចលើពាក្យថា layout ចុចពី layout មកចឹងក្នុងនោះបងប្អូនឃើញពាក្យថាមួយខ្សែនេះមួយខ្សែណាអូខេចុចទៅលើពាក្យមួយខ្សែមកវាដាច់ហើយចឹងបានន័យថាវាដាច់ចូលនេះបានន័យថាយើងផ្ដាច់ខ្សែនឹងដាច់ខ្សែអូខេបន្តមកទៀតយើងចង់ដាច់កន្លែងទៀតយើង select 2ទៀតមកហើយយើងចុចទៅលើ layout នឹងឯងយកពាក្យថា merge មួយខ្សែនឹងវាដាច់វិញណាយល់ហ្នឹងឯងចាអញ្ចឹងយើងផ្ដាច់ខ្សែទៅនឹងឯងបន្តមកទៀតពេលដែលយើងបានផ្ដាច់ខ្សែហើយយើងបានរនហើយនេះចំណុចទី1លោកគ្រូរំលឹកសារថ្មីយើងចេះបង្កើតតារាងស្គាល់កលំនិងក៏រ៉ូណាកលំជួរឆនេះរ៉ូជួរដេកចានេះកលំមានប៉ុន្មានមាន5កលំមាន5បើមាន9យើងដាក់9មាន8ដាក់8រ៉ូ8យើងដាក់8រ៉ូ10យើងដាក់10កលំមាន10ដាក់10មកតែតាមតម្រូវការរបស់យើងឃើញណាហើយលុបវិញគាត់ select លើវាមកចុច delete ផងអូខេលុបវិញចុចលើវាមកវាបាត់ហើយយល់ទាំងអស់គ្នាណាអូខេអញ្ចឹងសំខាន់បំផុតបងចូលបង្កើតតារាងឧទាហរណ៍
insert table insert table នេះ column arrow នេះដូចគ្រូបានបញ្ជាក់មិញអញ្ចឹងអូខេចឹងបងអនុវត្តទាំងអស់គ្នាអូខេអរគុណច្រើន